អ្នកខ្លះមិនជឿថាលោកអ៊ូសូងមានចិញ្ចឹមនាគរាជតែព្រះសង្ឃខ្លាំងពូកែរបស់ខ្មែរមួយអង្គជឿជាក់យ៉ាងច្បាស់ថាលោកអ៊ូសូងពិតជាមានបារមីនាគរាជក្រងថែរក្សាប្រកបមែនលោកអ៊ូសូងដែលប្រជាប្រដ្ឋខ្មែរជាច្រើននិយមហៅថាទេវតាដើរដីប្រជាប្រដ្ឋខ្មែរគ្រប់រូបបានជឿទៅលើវេទមន្តរបស់លោកអ៊ូថាមានបារមីខ្លាំងពូកែនឹងធ្លាប់សម្ដែងអភិនិហាជាច្រើនឲ្យមនុស្សលោកបានឃើញលោកអ៊ូសួងគឺជាអ្នកសច្ចังភ្នំត្បែងនឹងបានឡើងភ្នំសាងភ្នោះតាំងពីវ័យកុមាររហូតរៀនចេះនៅយុទ្ធសិលមន្តអាគមគាថាយ៉ាងច្រើនលោកអ៊ូសួងមិនត្រឹមតែល្បីក្នុងទឹកដីជីដែននៃប្រទេសកម្ពុជាក៏ដូចជាប្រទេសកម្ពុជាទាំងមូលនោះទេទោះសបារបីលោកអ៊ូសួងក៏បានល្បីរន្ទឺរហូតដល់ប្រទេសថៃដែលប្រជាប្រដ្ឋថៃក៏បានគោរពកោតខ្លាចលោកអ៊ូសួងចាប់ទុកជាព្រះរស់រហូតដល់ព្រះមហាក្សត្ររបស់ថៃសម័យមុនក៏គោរពកោតខ្លាចលោកអ៊ូសួងយ៉ាងខ្លាំងក្លាណាស់ដែរយ៉ាងណាមិញជនជាតិថៃបានដំណាលតតគ្នាថាកាលដែលលោកអ៊ូសួងនៅគង់ធ្វើធររៀននៅមន្តអាគមគាថាលើកំពូលភ្នំត្បែងនៃប្រទេសកម្ពុជាលោកអ៊ូសួងមានតំណែងតំណងយ៉ាងជិតស្និទ្ធជាមួយនឹងនាគរាជចំនួន3ក្បាលតែជនជាតិថៃបានអះអាងថានាគរាជទាំង3ក្បាលនោះគឺជានាគរបស់ថៃមិនមែនជារបស់ខ្មែរនោះទេយ៉ាងណាមិញប្រជាប្រដ្ឋខ្មែរគ្រប់រូបបានដឹងរួចហើយថាលោកអ៊ូសួងជាជនជាតិខ្មែរជាកូនខ្មែរហើយក្នុងករណីដែលលោកអ៊ូសួងមានសិទ្ធិនាគរាជថែរក្សាបីបាច់មែននោះនាគរាជទាំងនោះពិតណាស់គឺជារបស់ខ្មែរជុំវិញរឿងរ៉ាវដែលលោកអ៊ូសួងមានចិញ្ចឹមនាគរាជ3ក្បាលព្រះភិក្ខុមួយអង្គដែលមានព្រះនាមថាព្រះធម្មវគ្គនិវិស័យចៅអធិការវត្តចន្ទៈបច្ចុតនារាមហើយអាស្រមភ្នំតសុទ្ធនៅខេត្តកំពង់ឆ្នាំងបានមានសង្កេតថាជុំវិញរឿងរ៉ាវដែលលោកអ៊ូសួងចិញ្ចឹមនាគរាជនេះលោកថាអាចជារឿងមិនប៉ះទេពីព្រោះថានាគរាជជាសត្វដែលមានដួងកៅពីកំដៅមិនចាំបាច់នោះណាទៅចិញ្ចឹមក៏សត្វនាគរាជអាចរស់នៅបាននិងមានបារមីខ្លាំងពូកែនៅក្នុងឋានដែលពួកគេរស់នៅនោះក៏ប៉ុន្តែច្បាស់លាស់ណាស់លោកអ៊ូសួងពិតជាមានបារមីនាគរាជខែរសាមែនពីព្រោះថាលោកអ៊ូសួងជាសង្ឃខ្លាំងពូកែមួយអង្គរបស់ខ្មែរចេះមន្តអាគមគាថានិងចេះវេទមន្តជាច្រើនហើយលោកអ៊ូសួងប្រព្រឹត្តតែធម៌ល្អធ្វើតែរឿងល្អជួយសង្គ្រោះមនុស្សក៏ដូចជាផ្សព្វផ្សាយធម៌ឲ្យមនុស្សដើរតាមគន្លងផ្លូវធ្វើល្អដូចនេះហើយលោកអ៊ូសួងច្បាស់ណាស់គឺមានតំណែងតំណងជាមួយនឹងបារមីសត្វនាគរាជហើយសត្វនាគរាជទាំងនោះមិនមែនលោកអ៊ូសួងចិញ្ចឹមនោះទេក៏ប៉ុន្តែពួកគេបានតាមថែរក្សាបីបាច់បារមីលោកអ៊ូសួងរៀងរហូតមក